បងអើយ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 បាននេះហូបបាយហើយនេះតបាយបាននេះហូបបាយហើយតែតបាយបងអើយបងហើយ5 1 5 1បងចង់ទៅកាត់ផងបានចុះបានឯងហូបបាយបានទៅបោកបានចុះទៅបោកបានទៀតបានឯងហូបបាយបងហើយបានទៅបោកបានចុះទៅបោកបងហើយចោលចិត្តហើយបងហើយបាននេះហូបបាយខ្ញុំទៅបោកម៉ែខ្ញុំទៅបោកបាននេះហូបបាយតាម៉ែទៅបោកម៉ែខ្ញុំទៅកោបងហើយបងហើយជិតបងហើយជិតចោលបាននេះហូបបាយហើយនេះតបាយ